សូមស្វាគមន៍សាច់ថ្មីបំការការសិក្សានៅ Python Programming Language អញ្ចឹងយើងបន្តទៀតបាននៅ Mysql MySQL Connector អញ្ចឹងកាលពីវគ្គចាស់យើងបាន add ដោយប្រើនៅwhich is value នៅខាងក្រោមនេះបើយើង add តែមួយបានចុះឧទាហរណ៍ថាបើសិនយើងចង់ add ច្រើនបាទនៅពេលដែលយើង add ច្រើនគឺយើងអាច add កើតបាទដោយប្រើនៅ which is execute many ដែលនៅកន្លែង command នេះវាគឺខុសទៅគ្នាថាបើសិនយើងប្រើ fantasy តែមួយយើងត្រូវតែប្រើនៅ execute នេះក៏ប៉ុន្តែបើសិនជាខ្ញុំ copy នៅតម្រងនេះទីខ្ញុំ copy ឧទាហរណ៍ថាយើងចង់ add នៅតម្លៃច្រើនដូចថាទៅតាមការដែលយើងចង់ add ចឹងយើងត្រូវបើកនៅ bracket ហើយនៅក្នុងហ្នឹងគឺយើងដាក់តំណាក់តមកចាស់អានឹងអញ្ចឹងបងប្អូនគ្នាបាទក៏ប៉ុន្តែកាលណាយើងបើកនៅ bracket យើងចង់ add នៅ value ច្រើនអញ្ចឹងគឺយើងមិនអាចប្រើនៅ execute យ៉ាងណានេះយើងត្រូវតែប្រើនៅ which is execute many បាទ connect.execute many so connect execute many នេះមានន័យថាវានឹងធ្វើការអនុញ្ញាតឲ្យយើង add បាទនៅ value ចូលទៅកាន់ table ច្រើនយើង add ច្រើនបានហើយ comment មានតែ3យ៉ាងណាអូខេយ៉ាងណាមិញជំនួសធ្វើការ change នៅ pp 1 2 3 pp 1 2 3 pp អានេះ pp 1 2 3 4នេះ pp 1 2 3 4 5ហើយបងប្អូនចាំថានៅពេលដែលបងប្អូន add នៅ value ច្រើនហើយចង់ get នៅ last rule id នេះបាទគឺអត់ work ទេ just last rule id នេះគឺ add ចូលបានតែមួយគាត់នៅពេលដែលខ្ញុំកំពុងនិយាយនេះគឺចង់មានន័យថានៅពេលដែលបងប្អូន add តម្លៃមួយបាទនៅពេលដែលអ្នកទាំងអស់គ្នា add នៅតម្លៃមួយអញ្ចឹងគឺ which is last rule id នេះគឺវានឹងធ្វើការ return នៅ which is first element ឲ្យយើងwhich is យើងចេះណាវគ្គក្រោយយើងរៀនហើយ which is return the last element ឲ្យយើងមានន័យថាវា work ក៏ប៉ុន្តែនៅពេលដែលបងប្អូន add នៅតម្លៃច្រើនចេះបាទអានេះវា3ណាវាចូល3អញ្ចឹងវាពូវា execute many អញ្ចឹងវា code វាមិន error ទេបាទវានៅតែដំណើរការឲ្យយើងក៏ប៉ុន្តែវានឹងធ្វើការ get បាទនៅ first element ឲ្យយើងអញ្ចឹងហើយមានន័យថាវាអត់ work បាទជាឧទាហរណ៍ខ្ញុំ refresh ខ្ញុំ delete ចោលនេះអូខេអញ្ចឹងវាចេះបើសិនយើង add បញ្ចូលមកលើវាប្រកាសជា39ពីព្រោះវា3 element អញ្ចឹងបាទវា39 50 51បាទបញ្ចូលក៏ប៉ុន្តែវានឹងធ្វើការ get នៅ id ដែលខ្ទង់39ឲ្យយើង let ចោលexecute គេវា get 39ឲ្យយើងក៏ប៉ុន្តែវា add 3យើងក៏ប៉ុន្តែ3ហ្នឹងគឺមាន49 50 51អញ្ចឹងមានន័យថាអត់ work បាទ work which is last rule id នេះគឺមានន័យថាដំណើរការបានតែ value តែមួយទេ value តែមួយហើយប្រើនៅ execute មិនមែន execute many ទេក៏ប៉ុន្តែវាចេះវា work ចេះវិញវា work លក្ខណៈមួយបើយើងនិយាយអំពី rule count ហ្នឹងវា work ចង់និយាយអំពី rule ដែលយើង add ចូលទៅប្រមាណវា work ឧទាហរណ៍ថាយើងនិយាយថា connect.rule count នេះព្រោះយើងរៀនហើយណាវាចាស់បាទ which is rule count connect.rule count អញ្ចឹងគឺ work វានឹងធ្វើការ load នៅ message ឡើងមកយើងនិយាយថាយើងបាន add ប្រមាណយើងបាន add 3បាទយើងបាន add 3 rule ចូលទៅក្នុង column ដែលជា name និង address នេះយើងបាន add 3មែនណាពីព្រោះ3មែនបាទ parenthesis 1បាទ parenthesis 2ហើយនឹង parenthesis 3បាទ3 value មែនអូខេហើយយើងចូលមកកាន់ database ឃើញណាពិតជាត្រឹមត្រូវមែន perfect អូខេអញ្ចឹងដោយសារតែបងប្អូនបានយល់បាទទាំងអស់ហើយយើងនឹងបន្តទៀតបាទនៅក្នុងវគ្គក្រោយ